ហ្មង ណែក្នេផឹកផឹកយ៉ាត់ប្តីមកបីទៅផ្ទះក្នេ មីកភាយប្តីអញមិនដែលខ្លាចវាទេ អើយបាត់រាប់ម៉ោងហើយខ្លាចគេពងតាមរស់ហងដឹងនេះ ផឹកតាំងពីព្រឹកឥឡូវម៉ោង4នេះនេះយ៉ាត់ប្តីមកតាមវាយវើយដឹងឯង នាងឯងកុំថាប្តីតាមវាយនាងឯងឪនាងឯងហងនាងឯងនៅកំមុំ ឪអញមកទេ អីទេយើងលួងតែប្តីយើងយើងថើបតែប្តីយើងពីវិសិទ្ធហើយ ឪអញមិនហ៊ានវាយអញទេឪអញ តាមត្រូវទេនាងឯងកំមុំហងនាងឯងកំមុំ មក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  ហឹមងាប់អញហើយហើយក៏មុំផងឲ្យកូនឯងផឹកផឹកលឹងលឹងងាប់អាយ៉ាស់ទ្រូងឪងាប់ហើយនិយាយនាំគ្នាបើផឹកហ្នឹងហើយចុះផឹកនៅមុខផ្ទះរាប់ផ្លូវគេដើរកាត់ហ្នឹងខ្មាស់គេងាប់ហើយទេហើយកញ្ញាអឺកញ្ញា អេអេកាភាអាណាហៅអញហ្នឹងអា ហេមកវានិយាយឲ្យហងមករហង ឪអញមិនមកទេម៉ោងស្មានហ្នឹងហ៎ អញបើកភ្នែកមើលខ្លាំងខ្លាំងនោះគាត់មករមើលទៅណោះ អឺឪឪមកតាំងណាបានហ្នឹងហ៎ មើលកូនហើយកូនវាស្វឹងឡើងស្គាល់ឪហើយណាវាសាអាណាមកហៅវើយវើយវាមើលច្រវងឡើងស្គាល់ឪបើកភ្នែកតិចមើលឪ ឪចុះអាពីរនាក់ហ្នឹងណាគេណាកាភាខ្នេះម៉ៃមកមើលប្តីឯងមែន ដីអញអើយ អូអញថាមែនមែនមកតាំងអើយតាំងប្តីចឹងហ្មងអា ហើយមកទៅអីហ្នឹងហ៎មកទៅអីប្តីនឹងចង់ម៉េចលើហ្នឹងមកតាមអី ឲ្យដាំបាយដាំទឹកស៊ីមួយថ្ងៃលេងមកតាមប្រពន្ធផឹកចឹងហ្មង ងាប់អញ អើយយកប្តីវេទនា សុភាអាណាប្តីអាណាប្តីអញហងអញច្បងហើយ អឺស្វឹងលែងលែងស្គាល់ប្តីហើយហ្នឹងតែឥឡូវមកទៅផ្ទះកើតអត់បើថាមិនកើតទេបងយកទៅផ្ទះមកកុំនៅយូរពេកស្វឹងឡើងទូទួនប៉ុណ្ណេះហើយចប់ហើយ ផឹកផឹកតរលែងស្គាល់ប្តីអស់ហើយឥឡូវទៅផ្ទះកើតអត់ហ្នឹងបាទថាទៅមិនកើតទេប្តីគ្រាទៅផ្ទះដូចវេទនាដល់ហើយ អូនផឹកអូនដឹងបើអូនស្វឹងបងគ្រាអូនទៅទៀតមិនអញ្ចឹងអីក្នេ អាហ្នឹងចឹងហើយ បើយើងស្វឹងអីយើងមានឲ្យគេគ្រាទៅផ្ទះហើយធ្វើម៉េច តែស្វឹងឲ្យប្តីយកទៅផ្ទះ អើមកកូនមកមកមកអាមុំងើបទៅផ្ទះទៅអីហើយកូនឯងមកមកទៅមិនរួចទេចាប់ឪគ្រាទៅមកមកមកកូនអើយកូនកំមុំហើយកូនកំមុំអូណាឯជើងឡំគ្នាអើយកូនណាអូយ អើយអញអញ ផឹកតើ ពុនហើយពុនអើយចាម៉ាក់ថាផឹកស្វឹងគ្មាននេះទេលុះថ្ងៃតិចហ្នឹងចឹងបានថាចំជាកំពូលប្រពន្ធមែន ចប់ហើយម៉ែអើយធ្វើម៉េចកម្មយើងហ្នឹង ចុយទៅមើលសាច់ មើលដើរដើរដូចវេទនាដល់ហើយផឹកផឹកម្លឹងម្លឹង